បាទសួស្តីបងប្អូនអរគ្នាបាទនេះគឺជាសកម្មភាពរបស់ពួកខ្ញុំទៅលេងនៅទឹកធ្លាក់ជ្រាវដែលមានទីតាំងស្ថិតនៅទីរួមខេត្តចិត្តទីរួមខេត្តកំពង់ស្ពឺបាទហើយនេះគឺជាទេសភាពមួយដែលស្រស់ស្អាតមែនទែននារដូវវស្សាសម្រាប់អ្នកដែលចង់ទៅលេងគឺអាចទៅលេងបានគឺដោយសារតែវានៅជិតទីក្រុងភ្នំពេញមួយវិញទៀតគឺនៅទីនោះគឺស្អាតបរិស្ថានល្អមានទឹកជ្រោះសម្រាប់យើងលេងបានបាទអាចមើលពីសកម្មភាពបានហើយត្រង់ចំណុចនេះគឺពួកយើងបានទិញអីវ៉ាន់ឡើងមកតាមហើយមានអជាខ្លះសម្រាប់សប្បាយៗជាមួយក្រុមរបស់ពួកយើងនៅចំណុចនេះគឺដល់កន្លែងទឹកជ្រោះគឺពួកយើងចាប់ផ្ដើមញ៉ាំអីជុំគ្នាវាពិតជាសប្បាយមែនទែនមើលតែសកម្មភាពក៏ដឹងដែរបាទអូយជាតិមែនទែនជាតិហ្មងបាទអ្នកទាំងអស់គ្នាអាចទៅលេងបានចំណាយថវិកាតិចតែសប្បាយព្រោះអីវានៅជិតទីក្រុងភ្នំពេញដែរបាទហើយអាហារចុងក្រោយគឺជាមីនេះគឺដើមគ្នាហ្មងព្រោះយើងទិញទៅតិចអានឹងលក្ខណៈទិញយកកាន់លេងអញ្ចឹងណាតែមានអីមីនឹងឆ្ងាញ់មែនតើហ្មងបាទហើយមើលពីសម្រស់ទឹកជ្រោះវិញគឺស្អាតយើងអាចលេងបានហើយពួកយើងគឺបានលេងយ៉ាងសប្បាយបាទអ្នកទាំងអស់គ្នាអាចមើលបានហើយចំណុចនេះគឺពេលយើងពងលេងគឺមេឃពងភ្លៀងហើយពួកយើងអ្នកខ្លះគឺគេបានចុះទៅមុនដោយសារគេខ្លាចទឹកភ្លៀងតែសម្រាប់ពួកខ្ញុំគឺនៅលេងបន្តសប្បាយធ្វើឲ្យដូចមានអីកើតឡើងចឹងបាទអរគុណ។